សួស្តីបងប្អូនសិស្សានុសិស្សនិស្សិតទាំងអស់សម្រាប់ថ្ងៃនេះគ្រូនឹងសរុបពីប្រវត្តិសាស្ត្រសកលលោកគឺពីបុរាណសម័យនិងមជ្ឈិមសម័យប្រវត្តិសាស្ត្រមនុស្សជាតិចាប់តាំងពីមានមនុស្សនៅលើដែនដីមកដល់ពាក់កណ្ដាលសតវត្សទី17ជាប្រវត្តិសាស្ត្របុរាណសម័យនិងមជ្ឈិមសម័យក្នុងសម័យទាំងពីរនេះប្រវត្តិសាស្ត្រមនុស្សជាតិបានឆ្លងកាត់របបសង្គម3របបសហគមន៍បុព្វកាលរបបទេសភាពនិងរបបសក្តិភូមិសង្គមបុព្វកាលជាសង្គមដំបូងបង្អស់របស់មនុស្សជាតិប្រវត្តិសាស្ត្រសង្គមបុព្វកាលបានឆ្លងកាត់ដំណាក់កាល2ទី1ដំណាក់កាលក្រុមមនុស្សបុព្វកាលនិងទី2ដំណាក់កាលសហគមន៍គ្រូសម្ព័ន្ធដំណាក់កាលគ្រូសម្ព័ន្ធចែកចេញជា2សម័យកាលទៀតគឺ1សម័យកាលសហគមន៍គ្រូសម្ព័ន្ធមេដាធិបតេយ្យនិង2សម័យកាលសហគមន៍គ្រូសម្ព័ន្ធបិតាធិបតេយ្យក្នុងសង្គមបុព្វកាលកម្លាំងផលិតកម្មនៅខ្សោយណាស់ឧបករណ៍និងអាវុធទាំងអស់ជាសារវ័នធ្វើពីថ្មពីឈើពីឆ្អឹងសកម្មភាពទាំងឡាយគឺមានតែការបេះផ្លែឈើការជីកឫសនិងមើមឈើការបរបាញ់និងចាប់សត្វព្រៃការនេសាទនិងចាប់ត្រីការប្រមូលសិពិសត្វនិងសត្វវង្កជាតិដោយហេតុថាកម្រិតធ្វើម្ចាស់លើធម្មជាតិនៅទាបដូចនេះសកម្មភាពមនុស្សក្នុងសង្គមបុព្វកាលសុទ្ធតែជាសកម្មភាពសមូហភាពទាំងអស់មនុស្សធ្វើពលកម្មរួមនិងរួមគ្នាទទួលផលពលកម្មរបស់ខ្លួនជាទូទៅផលិតផលមិនគ្រប់គ្រាន់ទេយ៉ាងច្រើនបានត្រឹមគ្រប់គ្រាន់សម្រាប់ចិញ្ចឹមសមូហភាពតែប៉ុណ្ណោះដូចនេះរបបកម្មសិទ្ធិឯកជនពុំទាន់មានអធិភាពនៅឡើយទេហើយការកេងប្រវ័ញ្ចមនុស្សដោយមនុស្សក៏ពុំទាន់មានដែរនៅរវាងដំណាច់របស់សហគមន៍បុព្វកាលគេបានប្រើប្រាស់លោហៈជាបឋមទង់ដែងរួចដែកយ៉ាងទូលំទូលាយក្នុងទង្វើឧបករណ៍ពលកម្មនិងអាវុធដោយសារការលូតលាស់នៃផលិតកម្មមនុស្សចាប់ផ្ដើមមានសល់ផលិតផលមេគុលសម្ព័ន្ធនិងមេគ្រូសម្ព័ន្ធមួយចំនួនហៅថាអភិជនគ្រូសម្ព័ន្ធប្រមូលយកផលិតផលលើសមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនឆ្លើយសឹកចាប់បានក្នុងសង្គ្រាមក្លាយជាទាសករដោយសារតម្រូវការខាងជីវភាពរស់នៅសមាជិកគ្រូសម្ព័ន្ធមួយចំនួនខ្ចីបុលជំពាក់បំណុលគេឬលក់ខ្លួនឲ្យគេរួចក្លាយជាទាសករដែរសង្គមចែកចេញជាវណ្ណៈពីរគឺម្ចាស់ទាសករនិងទាសកររដ្ឋនៅបុរាណសម័យកើតឡើងលើមូលដ្ឋានរបបទាសភាពធៀបទៅនឹងរបបសហគមន៍បុព្វកាលរបបទាសភាពជាជំហានមួយយ៉ាងសំខាន់ក្នុងប្រវត្តិសាស្ត្រមនុស្សជាតិគឺពិតជាដោយសារអត្ថិភាពនៃរបបនេះហើយដែលការបែងចែករវាងបញ្ញាពលកម្មនិងកាយពលកម្មអាចធ្វើឡើងបានយ៉ាងដាច់ណាត់ហើយដែលសមិទ្ធផលដំបូងនៃអរិយធម៌មនុស្សជាតិអាចកើតឡើងមានដែរប៉ុន្តែរបបទាសភាពដែលជារបបជិះជាន់និងកេងប្រវ័ញ្ចដំបូងបង្អស់នោះក៏ជារបបមួយដែលការជិះជាន់និងការកេងប្រវ័ញ្ចមានភាពសាហាវព្រៃផ្សៃជាងគេបង្អស់ក្នុងប្រវត្តិសាស្ត្រមនុស្សជាតិដែរទាសករជាកម្មសិទ្ធិផ្ដាច់មុខរបស់ម្ចាស់ទាសករម្ចាស់ទាសករចាត់ទុកទាសករជាឧបករណ៍ចេះនិយាយដែលគេអាចប្រវ័ញ្ចតាមអំពើចិត្តរហូតដល់សម្លាប់បានទៀតផងនៅក្នុងរដ្ឋបុរាណសម័យមានតែងតាំងក្បាលម៉ាស៊ីនគ្រប់គ្រងមួយក្រោមរូបភាពជារាជាធិបតេយ្យផ្ដាច់ការដូចជានៅប្រទេសអេស៊ីបជាន់ដើមឬជាសាធារណរដ្ឋដូចនៅប្រទេសក្រិកជាន់ដើមនិងរ៉ូមបុរាណធាតុពិតក្បាលម៉ាស៊ីនរដ្ឋទាំងនោះសុទ្ធតែជាឧបករណ៍ផ្ដាច់ការវណ្ណៈម្ចាស់ទាសករចំពោះទាសករនិងអ្នកត្រូវគេជិះជាន់ផ្សេងទៀតរដ្ឋជាន់ដើមនៅបូព៌ាដូចជានៅអេស៊ីបមេសូប៉ូតាមីឥណ្ឌានិងចិនបុរាណចាប់បដិសន្ធិមុនរដ្ឋជាន់ដើមនៅបស្ចិមក្រិក
ជាន់ដើមនិងរោមបុរាណសង្គមពុំទាន់ចែកដាច់ជាវណ្ណៈម្ចាស់ទេសចរនិងទេសចរដូចនៅបច្ចឹមទេបែបផែនផលិតកម្មទេសភាពពុំទាន់ឈានដល់កម្រិតជាតួយ៉ាងដូចនៅបច្ចឹមទេសមិទ្ធផលអរិយធម៌របស់រដ្ឋជាន់ដើមនៅបូព៌ាជាសមិទ្ធផលដំបូងបង្អស់របស់មនុស្សជាតិសមិទ្ធផលទាំងអស់នេះជាមូលដ្ឋាននៃការលូតលាស់របស់អរិយធម៌តន្ត្រីនិយមជាន់ដើមរបស់ប្រទេសក្រិកនិងរ៉ូមបុរាណ1តន្ត្រីនិយមគឺដែលមានក្បួនខ្នាតការតស៊ូវណ្ណៈធ្វើឡើងដោយពួកទេសចរនិងពលរដ្ឋក្រីក្រប្រឆាំងពួកម្ចាស់ទេសចរជាបុព្វហេតុសំខាន់បំផុតនៃការចុះដុនដាបរបស់រដ្ឋជាន់ដើមទាំងឡាយនិងជាបុព្វហេតុសំខាន់បំផុតនៃការរលត់រលាយរបស់របបទេសភាពនិងការចាប់បដិសន្ធិរបស់របបសក្តិភូមិរបបសក្តិភូមិដណ្ដើមទីតាំងរបស់របបទេសភាពវណ្ណៈមូលគ្រឹះ2របស់សង្គមសក្តិភូមិគឺវណ្ណៈពួកម្ចាស់ដីនិងវណ្ណៈពួកកសិករចំណុះគេឬអ្នកងារពួកម្ចាស់ដីសក្តិភូមិដណ្ដើមការកាន់កាប់យកដីក្រោមរូបភាពជាកម្មសិទ្ធិសក្តិភូមិលើដីធ្លីហើយកេងប្រវ័ញ្ចកសិករឬអ្នកងារក្រោមរូបភាពជាការប្រមូលធនលាភដីនិងកាតព្វកិច្ចបំពេញការងារកំណែនរបស់កសិករឬអ្នកងារដែលប្រវាស់ដីរបស់ម្ចាស់ដីត្រូវរស់នៅយ៉ាងខ្ជាប់នៅលើដីទាំងនោះជីវភាពរបស់កសិករឬអ្នកងារគ្រាន់បើជាងជីវភាពពួកទេសចរព្រោះកសិករឬអ្នកងារមានសេដ្ឋកិច្ចផ្ទាល់ខ្លួនមានគ្រួសារឯកជនហើយរស់ផ្ដុំគ្នាជាភូមិស្រុកជួយឧបត្ថម្ភគ្នានិងការពារគ្នាទៅវិញទៅមកបាននៅមជ្ឈិមសម័យរដ្ឋសក្តិភូមិទាំងឡាយនៅទ្វីបអាស៊ីឈានដល់កម្រិតអរិយធម៌មួយខ្ពស់ប៉ុន្តែការកេងប្រវ័ញ្ចយ៉ាងកំរោលការខ្ជះខ្ជាយរបស់វណ្ណៈអភិជននិងសង្គ្រាមជាប់ជានិរន្តរ៍ឥតដាច់សង្គ្រាមក្នុងស្រុកនិងសង្គ្រាមឈ្លានពានបានបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរដល់សេដ្ឋកិច្ចរបស់រដ្ឋទាំងនោះនិងបង្អាក់ការលូតលាស់នៃជីវភាពវប្បធម៌និងសង្គមដូចនេះសង្គមអាស៊ីស្ថិតនៅនឹងថ្កល់យ៉ាងយូរក្នុងរបបសក្តិភូមិសង្គមសក្តិភូមិអឺរ៉ុបរីកលូតលាស់ជាលំដាប់នៅពេលដែលរបបទេសភាពនៅរ៉ូមត្រូវរលត់រលាយទៅនិងនៅពេលដែលរាជាណាចក្រសក្តិភូមិទាំងឡាយទើបកើតឡើងនោះកម្រិតរីកលូតលាស់សេដ្ឋកិច្ចនិងជីវភាពវប្បធម៌និងសង្គមនៅអឺរ៉ុបនៅទាបណាស់ប៉ុន្តែដោយសារពលកម្មយ៉ាងអំណត់ច្នៃប្រឌិតរបស់កសិករនិងសិប្បករកម្រិតរីកលូតលាស់នេះកើនឡើងយ៉ាងឆាប់រហ័សជាពិសេសចាប់តាំងពីសតវត្សទី16និងទី17ពេលដែលបែបផែនផលិតកម្មមូលធននិយមចាប់បដិសន្ធិឡើងដោយសារសកម្មភាពដ៏ក្លៀវក្លារបស់វណ្ណៈអធិបតីសង្គមអឺរ៉ុបឈ្នះសង្គមសក្តិភូមិអាស៊ីរដ្ឋនានានៅអាស៊ីក្លាយជាអាហារងាយស្រួលបំផុតសម្រាប់ពួកអាណានិគមនិយមមូលធននិយមបច្ចឹមពិភពលោកឈានចូលទៅក្នុងនវសម័យពេលដែលរដ្ឋទាំងឡាយនៅអឺរ៉ុបចាប់ផ្ដើមរបបមូលធននិយមចំណែករដ្ឋផ្សេងៗទៀតក្នុងពិភពលោកក្លាយជាប្រទេសអាណានិគមនិងប្រទេសរណបរបស់បណ្ដាប្រទេសមូលធននិយមនៅបច្ចឹម